ហ្នឹងឈូសចោលទៅចេះម្សាយ អូធ្វើជីមួយសាហើយ ហ្នឹងហើយបានផ្សិតទៀតណោះផ្សិតឆ្ងាញ់ណាស់ ផ្សិតត្រាវ ហ្នឹង អូដើម្បីយកទៅទីផ្សារត្រូវសម្អាតអាមើមតូចដាក់ម្លែកចេះមក ហ្នឹងហើយ បាទដាក់ទៅចេះ ហ្នឹង ហើយយកអាមើមធំទៅទីផ្សារ ហ្នឹង ចុះអាមើមតូចមិនសល់ចោល អាហ្នឹងក៏ទីផ្សារ ហ่าអញ្ចឹង ហើយតាតាយកតានេះអត់មានអានេះក៏គេអត់ទិញផាយើងអានេះ ហ่าអញ្ចឹងអាមើមត្រាវតូចតូចដែលគេស្ងោរលក់រាល់ដងគឺបេះចេញពីមើមធំ ចា ទេ ចា ដាំខ្លួនឯងហើយទទួលទិញពីបងប្អូនដាំនៅតំបន់នេះទៀត ចា មួយឆ្នាំមួយឆ្នាំបងទទួលទិញត្រាវប្រហែលជាប្រមាណតោនដើម្បីដាក់ទៅលើទីផ្សារ ប្រហែលជារាប់រយតោនណា ម៉ែអើយរាប់រយតោន ចា បងខ្ញុំឮម៉ែម៉ែគាត់ថាគាត់ជាអ្នកដាំត្រាវអត់ដែរអេអត់ដែរចាល់ទេឆ្នាំណាក៏មានទីផ្សារល្អដែរមែនអត់បង ចា ណែអូ តែត្រាវល្អ មើលសាច់ហ៎បងប្អូនអើយមើលនេះអត់មានស្ពតអត់មានអីផងហ្នឹង ចា ម៉ែអើយធំធំម្លេះហើយរបស់ខ្មែរមែនណាណាមីង របស់ខ្មែរ អូរបស់ខ្មែរចឹងធំធំចឹង ចា អូ ដូចដកដូចបងបរទេសដែរ របស់ខ្មែរល្អចឹងណា អញ្ចឹងហ៎បោះបរទេសរបស់ខ្មែរដូចគ្នា ចា ហ្នឹងហើយ បរទេសក៏ធំ អូអើតែតានីអត់ថានេះរបស់ខ្មែរ តានេះ តានីមិនបែបខ្ញុំឃើញតែមើមអត់បានឃើញដើមផង បើបើដើមគាត់គេកាប់ចោលនៅហើយ អបបាទឥឡូវនៅចំការនៅមានដែរតើហ៎ នៅមានតា អូអញ្ចឹងនេះទើបតែគាស់មកពីចការថ្មីថ្មី ចា ហើយបងប្អូនខ្មែរយើងដាំនៅ តលូនប្រែកតែប្រាក់ស្អាងតលូន ភូមិព្រែកតាប្រាក់ ភូមិព្រែកតាប្រាក់ ឃុំតលូន ស្រុកស្អាងខេត្តកដាល ខេត្តកដាល អ្នកមីងអាហ្នឹងគេហៅត្រាវអី ចាយស្លា ត្រាវថ្លា ហើយចុះអាត្រាវមលូមកយើង អត់ដែលមានស្គាល់ ហ៎ មានតែត្រាវឈូកត្រាវអីអាហ្នឹងមានត្រាវឈូកត្រាវស្លាហ្នឹងហ្មង តែមានត្រាវស្លាមានមលូមានមលូមានកបោទៀតណា ចឹងមានលោកគ្រូឯងចេះចេះដឹងជាខ្ញុំអ្នកចំការចា ហើយមិនហៅខ្ញុំគ្រូខ្ញុំមិនខ្ញុំមិនអ្នកបរៀនទេណាខ្ញុំអ្នកដើរ អ្នកដើរ ថតវីដេអូតើ អ្នកដើរថតវីដេអូប៉ុន្តែចេះចេះអក្សរគ្រប់មុខចេះនិយាយហៅលោកគ្រូបាន អញ្ចឹង ឲ្យតែចេះអក្សរឲ្យតែចេះនិយាយហៅលោកគ្រូ ហ្នឹងហើយ អូ ហើយបើដូចខ្ញុំចេះខ្ញុំអត់សូវចេះនិយាយនិយាយខុយខុយចឹងអត់ហៅគ្រូបានទេហៅអ្នកមីងឯងបាន អ្នកមីងស្អីគេនិយាយខុយខុយនោះហើយហើយប៉ុណ្ណឹងអត់សូវចេះនិយាយទៀត ហ្នឹងហើយអត់សូវចេះនិយាយ ហើយចុះតម្រាំចេះនិយាយមិនទៅ តម្រាំចេះនិយាយដូចលោកគ្រូចឹងចេះរ៉ាល់ទាំងមក អូអ្នកមីងឈ្មោះអី មួត អូនចាន់នេះ មួហ៊ុនចានី អ្នកមីងចាន់នីហ៎ ចា ហើយអ្នកមីងចាន់នីកំពុងអង្គុយធ្វើអី កំពុងអង្គុយធ្វើត្រាយអាហ្នឹងនិយាយឲ្យចាំមកថដែរអត់និយាយឲ្យចាំមកថថាធ្វើត្រាវ បើប្រាប់ខ្ញុំថាធ្វើត្រីក៏ខ្ញុំមិនជឿដែរ ចា បាទឥឡូវមីងធ្វើត្រាវ ហ្នឹង អាហ្នឹងគេវះពោះវា អាហ្នឹងអត់វះហើយអាហ្នឹងគេគេនេះគេគេឆោតវាបកចេះ អូ តប ឆោតឲ្យបកសតបចេញចាំកាត់ក្បាលបានបានស្អាតហ្ម អូ ង កាត់ម៉ាត់ម៉ាត់អត់មានបណៃចឹងហ្មងអ្នកមីង ម៉ាត់ម៉ាត់ចឹងហ្មងបាទស្អាត អញ្ចឹងបានន័យថាអញ្ចេះគំនរនៅពីមុខអ្នកមីងគឺជាមើមត្រាវដែលគេដកមកគេកាត់ដើមចេញហើយ ចា គេយកមកតែមើមទេ ចា ប៉ុន្តែមុននឹងយកទៅលើទីផ្សារម៉ែម៉ែបងបងមីងមីងគឺត្រូវសម្អាតទៀត ចា សម្អាតបានន័យថាកូនកបិតយើងគឺត្រេះរិះវាយ៉ារិះវាចោល ចា បន្ទាប់មក កាត់ក្បាលឲ្យស្អាតស្រេចហ្មង យើងឆូតអាអា អាច គល់ ឆោតជា វាបន្តិចហ្នឹង តបឆោតជាតបត្រាវហ្នឹង ហើយយើងបកវាទុកតាមមកកប៉ិចមកកប៉ិចចឹង ចា ទេ ហ្នឹងហើយ ហើយចុះមិនក៏មិនទុកទាំងអស់ទៅបានចំណេញគីឡូនេះមីង គេអត់ទិញផាយើង ហាមិនបានគេមិនទិញ បើនេះគេលក់ដើមមកយើងកាត់ចាញ់ផ្សេងទៀតគេទិញយកស្ល អូ លាយមើមលាយកូន ហើយចុះអ្នកហូបនឹងមិនចេះបកខ្លួនឯងចាំបាច់ឲ្យអ្នកមីងបកឲ្យ ឥឡូវសម័យឥឡូវគេរកតាស្រួលគេមានលុយ អូហើយឥឡូវឲ្យតែស្រួលគេរើ ហ្នឹងហើយ ហើយចុះបើអត់ស្រួល អត់ស្រួលគេអត់រក អត់អត់ស្រួលអត់មានទីផ្សារ អូ អត់ស្រួលអត់មានទីផ្សារទិញ ប៉ុន្តែត្រាវនេះរៀងរាល់ឆ្នាំមានទីផ្សាររហូតឬក៏មិនចាមីង មានរហូតហ្មង អត់ដែកចាល់ទេ អត់ដែលចាល់ទេហើយអត់ដែលសល់ទៀត អូ តម្លៃថ្លៃ ហើយនឹងថោក អូឆ្នាំខ្លះខ្ពស់ទៅ ហ្នឹង ឆ្នាំ ហើយចា ខ្លះសមរម្យ ចា តែឆ្នាំនេះបានតម្លៃយ៉ាងម៉េចដែរត្រាវនេះ បានតម្លៃខ្ពស់បានមុនដំបូង30ឥឡូវនៅសល់ប្រហែល28 29ណា ប៉ុន្តែជាតម្លៃដែលកសិករពេញចិត្តក្នុងការទទួលអូ ពេញចិត្តក្នុងការទទួល ហើយយកលុយទៅណាអស់ទៅបើចំណេញម្លឹងម្លឹង អេចែកទៅលើជីខ្លះលើប្រេងខ្លះលើពូជខ្លះទៅលើ អឺ កម្របខ្លះ ហើយចែកមកខ្ញុំខ្លះ ណាថ្ងៃហើយកម្មករខ្លះ អត់មានចែកខ្ញុំទេ ហ្នឹង ហើយ បើមកធ្វើដែរចែកប៉ុន្តែអត់មកធ្វើផងបានអីចែក អូតោះ មកធ្វើពលកម្មហ្នឹងមួយមក អូតើតែជួយដកបានចែក ហ្នឹងហើយ អ្នកមីងមួយមើមអាចមានប្រហែលគីឡូ មកមានណា1គីឡូក៏មាន8ខាំក៏មាន6ខាំក៏មាន អូ ថាវាយថេត្រឹម1គីឡូ6ខាំថេច្រើនហ្មង ដាំប្រហែលខែបានបានមើមដក ដាំបាន5ខែ អូអាហ្នឹងយើងដាំនៅអីអ្នកមីង ដាំនៅដីចំការ អត់ដាំ យើងណា នៅដីហ៎ ចា មិនដាំលើផ្ទះទេ ដាំពេលគេដាំគេភ្ជួរដីហើយគេបុកបូមទឹកបូមទឹកដាក់ដីអញ្ចឹងហើយគេបុកដៅ បាទ បុកដៅហើយគេគេគេគ្របក៏បានហើយបាន អឺ បានរាយទៅយោ ហើយដល់ពេលដកគេធ្វើម៉េចគេ ដកគេយក មើល បាន មីងមីងប្រាប់មើលគេគេធ្វើកាយវិការម៉េច អាហ្នឹងផៅផៅអ្នកគាត់តា អូមិនមីងទេ ចា ឲ្យប្រុសប្រុសអ្នកទៅគោះ ចា មីងអ្នកអង្គុយសម្អាត សម្អាតហើយនឹងរើរើកូននេះពីដី អាហ្នឹងអីគេណាមីង កូនត្រាវ ហឺ ហ្នឹងកូន អាហ្នឹងអាហ្នឹងពូជមើមតូចផ្សេងទៀតមែន ហ្នឹងងាយមើលមើលមានហ្នឹង ពូជផ្សេងគ្នាឬពូជតែមួយ តែមួយប៉ុន្តែវាបេះចាញ់ពីមេនេះ អូ ពេលគាត់មកយើងបេះចាញ់ពីមេនេះ ពេលដែលគោះមកវាមានអាកូនក្តេងក្តេងជាប់មើមធំ ចា ដើម្បីយកទៅទីផ្សារត្រូវសម្អាតអាមើមតូចដាក់ម្លែកចេះមក ហ្នឹងហើយ បាទដាក់ទៅចេះ ហ្នឹង ហើយយកអាមើមធំទៅទីផ្សារ ហ្នឹង ចុះអាមើមតូចមិនសល់ចោល អាហ្នឹងក៏ទីផ្សារ អាអញ្ចឹង ហើយតាតាយកតានេះអត់មានអានេះក៏គេអត់ទិញផាយើងអានេះ ហ่าមិនចឹង ចាគេគេយកសំណាញ់អានេះអានេះសំណាញ់តិចអានេះសំណាញ់តិច អូ ហើយតាអត់លក់កូនឯគេគេអត់យកមេ ហើយគេយកកូនហ្នឹងទៅធ្វើអីណាមីង យកតែលក់តដូចថាឈ្មួញករាលគេទិញយកឆ្ងោលក់តាមកញ្ឆែង អូ តាមអីចឹង អញ្ចឹងអាមើមត្រើតូចតូចដែលគេស្ងោរលក់រាល់ដងគឺបេះចេញពីមើមធំ ចា ទេ ចា អាមិនមែនពូជផ្សេងគ្នាទេ អត់ទេពូជតែមួយហ្នឹង អឺ ប៉ុន្តែគាត់គេគេមានកូន អូ មានមេ ល្ងងទឹមឆ្លាតពេលហ្នឹងឯងខ្ញុំណាអញ្ចឹងបានន័យថាអាអាតូចហើយនឹងអាធំគឺតែមួយទេ តែមួយ គ្រាន់តែអាតូចហ្នឹងវាក្តេងចេញពីអាធំ ណា នេះ ចាណោគេដឹកមកទៀត អូដឹកមកទាំងឡាន ហ្នឹង ដឹកមកទាំងឡានគេដឹកមកអញ្ចឹងហ្មង ដឹកមកចឹងហ្មងអាហ្នឹងគេរើពីចំការកាត់ដើមចោលនៅចំការហើយ គិតទៅទីផ្សារល្អណាមីងត្រាវរាល់ឆ្នាំហ៎ រាល់ឆ្នាំណុកលក់ អូ អត់ បងប្អូន ដែរសល់ គិតទៅដំណាំត្រាវទីផ្សារល្អបងប្អូនអ្នកដាំនៅនេះគាត់ អឺ ថាអត់ដែលមានឆ្នាំណាសល់អេចាល់អីទេ អត់ បាទទីផ្សារត្រាវគឺលក់ដាច់ជាងគេហើយគេយកទៅធ្វើអីបានខ្លះបានជាទីផ្សារសម្បូររាល់ឆ្នាំអញ្ចឹងណាមីង ចាគេយកទៅយើងធ្វើស្នូលនំគេយកទៅស្លគេយកទៅស្ងោរ អូ បាន បានច្រើនមុខ ចាយកបបរយកធ្វើរាកឹងយក បាទ ធ្វើគៀវអី តែអាហ្នឹងអាហ្នឹងញ៉ាំឆៅបានអត់ អត់ល្មម តោះបានឆ្អិន តស្អិនបានបានញ៉ាំបានហើយអត់ល្មម អូហើយចាំមិនបានពេលឲ្យតែដូចថានិយាយដើមគេគេថាបួលគ្នាស៊ីត្រាវ អាហ្នឹងមកពីគេប្រៀបធៀបថាត្រាវហ្នឹងវាល្មម អូ ហើយមនុស្សនិយាយដើមគេអាហ្នឹងល្មមមកដូចត្រាវ លមមមាត់ទៅនិយាយដើមគេចង់និយាយចឹងមែន ហ្នឹងហើយចង់និយាយតែចឹង កាលណាគេបួលគ្នាស៊ីត្រាវបានតែនិយាយដើមគេ ហ្នឹងហើយ អឺដល់ពេលអ្នកភូមិនេះបបួលគ្នា ដើមត្រាវ ដើមត្រាវបានន័យថាម៉េច បានន័យថាដើមយកផលប្រយោជន៍លុយអត់ល្មមដូចត្រាវឯង បានលុយមិនដូចនិយាយដើមគេ ចា ឥឡូវគាត់កំពុងរយ៉ែឡានដើម្បីតម្លាក់ត្រាវបាទចុះមកហើយតម្លាក់ឲ្យមិនទៅបោះចឹងហ្មង អឺអញអត់ទេ ហាបោះចឹងហ្មងនេះមី ចាបោះអត់ខូចទេ អត់ខ្ទេចមើលមែន អត់ទេអត់ខូចអត់បែកទេ ពុទ្ធោបងប្អូនមើលតែគាត់កំតិចដើមនេះមិនមែនដើមទាំងមូលផងណាគាត់តែគុលគុលបាទនិចមើមបន្តិចបន្តិចដែលត្រូវសម្អាតចេញមុននឹងយកទៅលក់លើទីផ្សារបងប្អូនមើលកំណើនេះធ្វើប្រហែលខែអ្នកមីងបានកំណើដូចភ្នំហ្នឹង ធ្វើ2ខែ3ខែហ្នឹងឈូសចោលអាហ្នឹងឈូសចោលទៅចេះមិនសាយ អូធ្វើជីមួយសាហើយ ហ្នឹងហើយបានផ្សិតទៀតណោះផ្សិតឆ្ងាញ់ណាស់ ផ្សិតត្រាវ ហ្នឹង អូ ឆ្ងាញ់ជាងផ្សិតច្បើងទៀត អត់លមាស់ទេ អត់ល្មមទេផ្សិតឆ្ងាញ់ហ្មង អូកាលណាយើងកើត្រាវទុកចោលយូរ អា យូរ លួយលួយតែជាផ្សិត អាដើមត្រាវក៏លួយទៅជាផ្សិត ណា ដកផ្សិតមកហូបទៀត ហ្នឹង អូអញ្ចឹងបាននេះបើកាលណាយើងអឺដូចថាបបួលគ្នាហូបត្រាវយូរយូរដោះផ្សិតដែរ អត់ អត់មិនបានអត់ មិនដោះបើចោលក្នុងពោះហើយ អត់ចូលមីងដែរបួលគ្នាហូបត្រាវអត់ ហូបរាល់ថ្ងៃណា អញ្ចឹងចិត្តត្រាវបដាហូបត្រាវបដា អូអាហ្នឹងមាននិយាយខ្លះអត់ចេះអត់ទេអាលេងសើចហ្នឹងនោះវាមិនចេះអត់សោះទេ អីឥឡូវសួរអ្នកមីងតិចធ្វើមិនបានបានសលេងខ្ជូតម្លេះ អត់ដឹងមិនកំណើតមកចឹងហ្មង អូមកចឹងហ្មង ហ្នឹងប៉ិនបើគេស្ដាប់ខ្ញុំគេថាខ្ញុំចំដៃអាក្រក់គេអត់ដែរចូលចិត្តខ្ញុំទេ អត់អត់អត់អាក្រក់ទេព្រោះបាទបងប្អូនចាំមើលคลิปវីដេអូទី2យើងទៅដល់ចការត្រាវឥឡូវនៅក្នុងคลิปវីដេអូនេះសូមបង្ហាញពីការសម្អាតត្រាវក្រោយពេលដែល ប្រជាកសិករប្រមូលផលដល់អាយុក្នុងការប្រមូលបាទគឺគាត់នាំគ្នាគាស់មើមបាទអូមកមកអ่ะបាត់ស្លឹកទៅណាអស់ហើយបង ដាច់ ចាស់ដល់អាយុហើយវាអត់បាន វាកោ ស្លបានតែមើមទេឬស្លបានទាំងធៀង ស្លបានទាំងធៀង ធៀងគេស្លអី ចាគេស្លយើងដើមត្រាវយ៉ាងហ្មងគេចម្លប្រហើដើមត្រាវយ៉ាង អូអូយច្រើនណាស់ជំរាបសួរបងសុំដាក់ឧបករណ៍ស្រូបសលេងតិចបាទសុំកឹបនៅកអាវបងតិចមកឮថាបងស្រីជាថៅកែ ចា ថៅកែដាំជាចំការឬក៏ទទួលទិញពីកសិករ ខ្ញុំដាំខ្លួនឯងផងទទួលទិញពីកសិករផង ហើយយកលុយទៅណាអស់ទៅ យកផ្ញើធនាគារ ដាំខ្លួនឯងហើយទទួលទិញពីបងប្អូនដាំនៅតំបន់នេះទៀត ចា មួយឆ្នាំមួយឆ្នាំបងទទួលទិញត្រាវប្រហែលជាប្រមាណតោនដើម្បីដាក់ទៅលើទីផ្សារ ប្រហែលជារាប់រយតោនណា ម៉ែអើយរាប់រយតោន ចា អូ គាត់តាំងពីខែ3មកណងរាប់រយតោន អញ្ចឹងចុះអាប្រភេទនេះគឺជាប្រភេទដែលបេះពីកដៀងមើមធំមិញហ្នឹង ចា អត់មែនពូជផ្សេងគ្នាទេ អត់ទេ តែបងមួយដែលយកពីបងទៅបន្តចង់ដឹងថាតូចនេះគាត់យកទៅធ្វើអី ភាគច្រើនគេយកទៅឆ្ងោលក់ អូ ចា ដែលគេថ្លឹងលក់ជាគីឡូលក់តាមកញ្ច្រែងតាមអីតូចតូចហ្នឹងណា ចា ហើយដល់ពេលអាធំគេយកទៅធ្វើអីបង គេយកទៅធ្វើអីខ្លះទៅគេយកទៅស្នូលនំ អូប៉ុន្តែពេលដកមកបងអូនចង់ដឹងថាអាមើមតូចតូចនេះវារលេះពីមើមធំមកតែម្ដងឬក៏អង្គុយកាត់ពួកខ្ញុំឃើញម៉ែម៉ែខាងនោះគាត់អង្គុយបេះអាតូចតូចហើយចុះមិនគាត់ដឹកពីចកាមកមានអាតូចទាំងក្រុងទាំងក្រុងមកស្រាប់ អានេះខ្ញុំអីដូចថាគាត់អ្នកគាត់អញ្ចឹងគាត់មកទាំងមេទាំងអស់មកមួយគ្នាមួយដុំអញ្ចឹងណា អូ ដល់គាត់ត្រូវធាក់ចេញ អូ ធាក់ចេញនោះអ្នកអ្នកអ្នកហឺកូនលើលមាក់ណាអ្នកហឺកូ អូ នទៅពួកហ្នឹងមក បានន័យថាអ្នករើសអាតូចតូចវាដូចដលងជ្វាយើងចឹង ចា គាត់មកមានមើមធំមើមតូច ចា ប៉ុន្តែអាហ្នឹងវាជាប់មួយមើមធំវាល្បេះល្បេះគឺយកអាតូចទុកដោយឡែក ចា អាធំយើងយកដោយឡែក ចា ដល់ពេលមកមានអាខ្លះនៅជាប់ម៉ែម៉ែគាត់សម្អាតនៅ ចា នោះ ហ្នឹងគាត់ដាក់ធំ បងស្រីមានឈ្មោះអី ឈ្មោះសាណា បងសាណាបងប្រកបមុខរបរជាឈ្មួញជួញត្រាវទៅលើទីផ្សារនេះប្រហែលឆ្នាំហើយ គេចូល10ឆ្នាំហើយ យូរហើយហ៎ ចា បងខ្ញុំឮម៉ែម៉ែគាត់ថាគាត់ជាអ្នកដាំត្រាវអត់ដែរអេអត់ដែរចាល់ទេឆ្នាំណាក៏មានទីផ្សារល្អដែរមែនអត់បង ចា ហេតុអីបានជាដំណាំត្រាវមានទីផ្សារល្អម្លេះបង ក្រៅហ្នឹងមើលថាធ្វើបានច្រើនមុខអញ្ចឹងអាចបែកបានទីផ្សារច្រើនហើយ អូមិនអស់អញ្ចឹងបានន័យថាអាចធ្វើអីច្រើនមុខបាន ចាហ្នឹង សបោគេហូប ចា អញ្ចឹងលើទីផ្សារដឹងថាបងដាក់ទៅអស់ដាក់ទៅអស់ ចា បងបងសុំពុះមើលមកមើលបានទេ ចាពុះ អត់ខាតទេណា អត់អីទេ សុំបងជាជាថកែអូនេះមើមតូចវាវា ចា មកអញ្ចឹង ហ្នឹងចាប់អញ្ចឹងចាប់ បាទ ចាប់ មកអញ្ចឹងយើងបេះវាអញ្ចឹង ចា ទៅ ហ្នឹង ដាក់អាម្លុកអាតូចតូច ចា បាទអាធំម៉ែម៉ែគាត់អង្គុយកាត់រឹសចេះបងប្អូន ចាហ្នឹងហើយ អាហ្នឹងគេហៅថាត្រាវស្លា ចា អូតែយើងអត់អាចលក់ទៅទាំងរឹសទាំងអីបានទេបងណា អត់ទេ គេត្រូវការសម្អាត បើយើងអត់ធ្វើរឿងស្អាតគេថាក្រៅគេមិនមែនក្រៅខ្មែរយើងទេក្រៅខ្មែរយើងគឺត្រូវការស្អាត អូ ចាត់ត្រូវដែរ អូតឹងល្អម្លេះ សាច់វាហាត់ល្អសាច់ អូ ក្រៅវាចាស់ហ៎ បាទចាស់ល្អបានន័យថាយើងពុះទៅតឹងអញ្ចឹង ចា ហើយល្មួត ចា អូអូយ៉ាយ៉ាយ៉ា ចាប់ដៃហ៎ បាទបាទអត់អីទេបងមើលមើលអូណែអូ សាច់ក្រៅល្អ មើលសាច់ហ៎បងប្អូនអើយមើលនេះអត់មានស្ពតអត់មានអីផងហ្នឹង ចា ឡើងឡើងឡើងប៉េះហ្មងហ៎ ចា ណែបងប្អូននេះគួរទៅឡើងប៉េះភ្លក់តិចណាបងណា ចាហូបហើយហូបហើយ ល្មមខ្លាំងហ៎ មក អូបាទដឹងអញ្ចឹងញោះខ្ញុំឲ្យហូបទៀត នេះនេះ អូអូ នេះនេះ អូ កូននេះជុំវិញហ៎ វាមកអូមែន ណាឃើញកូនជុំវិញទាំងអស់ កូនជុំវិញមែនបងប្អូនបងស្រីចង់ដឹងថាអញ្ចេះរាល់ថ្ងៃបងត្រូវការពង្រីកទីផ្សារបន្ថែមទេឬក៏បងផ្គត់ផ្គង់សឹងតែមិនគ្រាន់ផង អើយរាល់ថ្ងៃហ្នឹងកោះមកគ្រាន់ម៉ួយផងហ្នឹងព្រោះម៉ួយកំងអត់គ្រាន់ឲ្យគេ អូដល់ ផងហ្នឹង ថ្នាក់អត់គ្រាន់ម៉ួយទៀតហ៎ ចាមួយថ្ងៃធ្វើមេ3 4តោនអត់គ្រាន់ឲ្យគេទេ អូมันធម្មតាបងប្អូនអើយ ខ្ញុំបោះតដុំទេ អូ បើចង់ទិញទិញម៉ួយនៅសាគួរស្រូវសាដើមកោសានេះមេទៅនឹងម៉ួយខ្ញុំបោះឲ្យគេ អូ គេលក់ យល់ រាយ អញ្ចឹងបានន័យបងគាត់អត់ប្រកាសលេខអីសម្រាប់លក់20 30គីឡូទេគាត់អ្នកកន្លែងបោះដុំទេ ចា បងប្អូនចង់ទៅទិញផ្សារនាគមាសផ្សារដើមកោអីដែលបងគាត់យកទៅទុកឲ្យគេបោះឲ្យគេនឹងអញ្ចឹងទៅ ចា អរគុណបងស្រីណាមិនខានការងារយូរទេ ចា ព្រោះឃើញកំពុងទាញជីទាញអីគិតលុយឲ្យខ្ញុំហើយបាទ ដល់ម៉ោងទៅដែរបានឲ្យម៉ួយ អញ្ចឹងឯងមិនគិតលុយឲ្យខ្ញុំទេ អត់ទេមែនមែនសួរលោកគ្រូឯងទៅទៅទៅ តែមិនថតនឹងឲ្យលុយខ្ញុំអត់ចឹងនិយាយហ្នឹងអាយ៉ាលេងមកក្បាច់ដេញបងអរគុណបងអញ្ចឹងបងអញ្ជើញការងារបងចុះ ចាចា ហើយបងប្អូនមើលគំនរដូចភ្នំទៀតហើយដកមកពីចកាថ្មីថ្មី មានឈ្មួញកដាលគាត់នៅចាំទិញតែម្ដងមើមត្រាវឆ្នាំណាក៏ដូចឆ្នាំណាបើយោងតាមកសិករនៅតំបន់នេះនិងឈ្មួញកដាលនៅទីតាំងនេះគាត់និយាយថាលក់ ល្អរាល់ឆ្នាំមានទីផ្សារអត់ដែរចេះចាល់អត់ដែរចេះអេគ្រាន់ថាឆ្នាំខ្លះតម្លៃខ្ពស់ខ្លាំងឆ្នាំខ្លះមកល្មមតែនៅតែអាចទទួលយកបានអត់ដែរចេះចាល់សល់ពេញចកាទេនឹងនិយាយសម្រាប់បងប្អូនអ្នកនៅតំបន់នេះដែលគាត់មានប្រសាសន៍មិញមិញដោយបងប្អូនបានទទួលទទួលជ្រាបឥឡូវកុំឲ្យបងប្អូនរងចាំយូរបន្តទៅคลิปវីដេអូទី2ទៅចកាមើលចង់ដឹងថាការដាំដុះបែបណាគេមានវិធីសាស្ត្រនៃការគាស់បែបណាបច្ចេកទេសនៅក្នុងការដាំដុះមិនខ្លះបងប្អូននឹងបានតាមដានទស្សនាជាបន្តនៅក្នុងមុខរបរដំណាំត្រាវរបស់បងប្អូនអ្នកស្រុកស្អាងខេត្តកណ្ដាលអរគុណដល់អ្នកឧបត្ថម្ភក្នុងការផលិតវីដេអូអរគុណដល់ទឹកបរិសុទ្ធអូកូឡេនសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ញ៉ាំទឹករ៉ែធម្មជាតិដែលមានគុណភាពល្អបាទជួយទ្រទ្រង់ទៅដល់សុខភាពរបស់បងប្អូនទាំងអស់គ្នាកុំភ្លេចទទួលទាននៅទឹករ៉ែធម្មជាតិអូកូឡេនជាទឹករ៉ែដែលយកចេញពីប្រភពធម្មជាតិ100%ដោយមិនបន្ថែមសារធាតុផ្សំឬក៏សារធាតុអីផ្សេងក្រៅពីរ៉ែធម្មជាតិដែលបានមកពីប្រភពទឹកបរិសុទ្ធ100%ពីធម្មជាតិមកទេអញ្ចឹងបងប្អូនញ៉ាំមួយថ្ងៃបានតែម្ដបក៏ជួយទ្រទ្រង់សុខភាពរបស់បងប្អូនឲ្យល្អប្រសើរតែបើបងប្អូនបានញ៉ាំជាប្រចាំព្រោះថាទឹករ៉ែធម្មជាតិអូកាឡេនគឺជាទឹកដែលយើងញ៉ាំជាប្រចាំបាទដូចទឹកយើងទូទៅប៉ុន្តែទឹកនេះគឺជួយទ្រទ្រង់សុខភាពបានល្អកុំភ្លេចទឹករ៉ែធម្មជាតិអូកាឡេនស័ក្តិសមបំផុតសម្រាប់ការទទួលទានប្រចាំថ្ងៃឬក៏នៅក្នុងកម្មវិធីជួបជុំនិងការទទួលភ្ញៀវរបស់បងប្អូនទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយបងបងម៉ែម៉ែនៅទីនេះសូមអរគុណសូមជម្រាបលា។